記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在折磨，像當初。អូនស្រីខ្ញុំនឹងកូនប្រុសពួកគាត់ស្រឡាញ់គ្នាវិជ្ជរាពេញចិត្តនឹងពួកគេស្រឡាញ់គ្នាមែនទេមិនពេញចិត្តកំណត់នារីនោះមែនទេមនុស្សលំដាប់ខ្ពស់ពិតជាលាក់ពុតណាស់អ្នកផ្ទះ Kingsley ក៏ប្រកាន់វណ្ណៈដែរមើលស្រាលពួកយើងអ្នកនៅយើងមកទីខ្លាំងណាស់អ្នកឯកទេសថាក្របបែកលើកនេះពិបាកណាស់មានអ្នកណាដល់ក្របបែកនោះបានទេចឹងឯងចង់យ៉ាងម៉េចយក1000លានចេញមកទិញជីវិតកូនលោកពលីរកឃើញសម្រាប់ច្រើនសម្រាប់ផលិតក្របបែកក្នុងផ្ទះលោកខ្ញុំចង់ឲ្យកូនបំផ្លាញនោះស្លាប់ព្រោះឲ្យចៅឈិនមានកូនជូនដំណើរសល់ពេលមិនដល់1ម៉ោងទេធ្វើយ៉ាងម៉េចទៅគ្មានមូលហេតុឲ្យគេលេងពួកយើងទេមានខ្សែក្រហមនិងខ្សែសមួយគឺមិនអីមួយទៀតគឺអកុសលបើថយទៅកាត់ខ្សែមួយទៅណែខ្ញុំចាំបានមើលកូនគឺទូអាចកាត់ខ្សែក្រហមមិនអីទេបើប្រថុយគឺកាត់ខ្សែក្រហមទៅខ្ញុំចាំបានពិតមែនណាពេលនេះសង្ឃឹមតែអ្នកឯកទេសខំចុងក្រោយខ្ញុំនិយាយជាមួយម៉ាដាមគ្រូហើយបាននៅសពពេល10នាទីដល់ក្របបែកមិនបានទេនោះដល់ពេលនោះគឺសម្អាតគ្រប់គ្នាចាស់ចាញ់ចិត្តដល់ពេលផ្ទុះហើយនឹងប្រើប្រាស់ម៉ាស៊ីនកាត់ប្រថុយអាឡូ Professor Kingចាក់ចេញពីអាគារអីរួមទាំងក្រុមគ្រូពេទ្យក្នុងបន្ទប់វះកាត់ត្រូវចាក់ចេញទាំងអស់ Yes madam លោកកៅធំចាំមិនទៅហើយទុកឲ្យខ្ញុំវិញគ្រូពេទ្យលោកកៅធំលោកចាំមិនហើយតម្រិតក្នុងបន្ធូរអារម្មណ៍បានចេញបញ្ជាឲ្យសមាជអាគីអេទាំងអស់គ្រូពេទ្យក្នុងបន្ទប់វះកាត់ក៏ត្រូវចែកចាញ់ដែរគ្រូពេទ្យលើកឡើងថាបើជនបង្កដឹងខ្លួនខុសប្រាប់ពួកយើងឲ្យកាត់ខ្សែក្រហមឬសវិបត្តិគ្រាប់បែកដោះស្រាយបានភ្លាមនិងធ្វើការវះកាត់បន្តនឹងចង់ធ្វើណែ
អ្នកនាង nurse ចង់ធ្វើនឹង ពេលត្រូវក្របលោកប៉ះត្រូវក្បាលគ្រូពេទ្យថាត្រូវពិនិត្យឲ្យលម្អិត អ្នកនាងនើប្រាប់គ្រូពេទ្យពិនិត្យខួរក្បាលគេរួចពិនិត្យចិត្តគេផងហេតុអីក៏ធ្វើឈួតដល់ម្លឹង ប៉ូលីសម្នាក់នេះច្រៀងបានពីរោះណាស់ណហើយអត់មានកាយចូលមកច្រើនបែបនេះចង់រាប់ថយក្រោយជាមួយនឹងខ្ញុំមែនដែរទេឡអញ្ចឹងកាន់តែសប្បាយហើយដល់ពេលនោះពួកជើងនឹងប៊ុំផ្ទុះឡើងស្អាតជាងកាំជ្រួចទៅទៀត ការប៉ិនសារជាតិលោកមិនអាក្រក់ទេគ្រាប់បែកពីដងលើកមុនលោកមិនចង់ប៉ះពាល់អ្នកមិនដឹងអីហើយនឹងជនអនាថានោះត្រូវរបួសលោកបានផ្ញើលុយទៅពេទ្យឲ្យគេទៀត នាងនេះជិះត្រូវព្រោះលុយក្រដាស់1200សន្លឹកនោះខ្ញុំប្រហែលច្រឡំនឹង លោកធ្វើបន្តីប្រាប់ពួកខ្ញុំមកតែត្រូវកាត់ខ្សែពណ៌ក្រហមឬស គ្រប់យ៉ាងគឺបង្កឡើងដោយកៅចៅធានកូនគេមានឪពុកអញ្ចឹងគឺគេសួយគ្មានសំណាងទេខ្ញុំជួយគេធ្វើបន់ប៉ុណ្ណោះឲ្យគេឆាប់បានចាប់ចិត្តរកឪពុកផ្សេង ចឹងពីងនេះជាឱកាសចុងក្រោយបើឯងនេះជាប្រាប់លីតាមត្រង់ដល់ក្របបែកនោះអញ្ចឹងគឺតួឯងច្បាស់ច្បាស់ធូរស្រាល ពណ៌ក្រហមឬពណ៌អសឆាប់ប្រាប់មក ប្រាប់មកជីវិតមនុស្សណានៅសតតែ2នាទីទេ ពណ៌សអាចារ្យពណ៌ក្រហមនៅក្បែរនោះទើបត្រូវពណ៌ក្រហមតាក់ភ្នែកណាស់តែសម្រាប់ខ្ញុំគឺរៀងចូលចិត្តពណ៌ស ឯងលេងល្បិចមែនទេ ណាស់ហើយចុះពឹងគេពឹងព្រះលយជាងអ្នកគេទៅទទួលមិនបានការបង្ហាញនឹងចុចបញ្ជាម៉ាស៊ីនកាត់ខ្សែពណ៌ក្រហមដល់ពេលនោះចាំមើលព្រះជួយគេឬមួយក៏ជួយពួកយើងព្រះមានភ្នែកច្បាស់ជាជួយខ្ញុំ កុំទូអី ចាំមិនតាកាត់ពណ៌ណា ក្រហម ច្បាស់ហើយ ច្បាស់ ម៉ាដាមខាងនេះគឺច្បាស់ហើយកាត់ពណ៌ក្រហមគឺរបែកផ្ទុះហើយច្បាស់ណាស់ហេតុអីនៅសល់1នាទីទៀត ជនបង្កឃើញនោះជាវីដេអូកុំព្យូទ័រទីឥឡូវទើបជាស្ថានភាពជាក់ស្ដែងនៅកន្លែងកាត់ហាង មានន័យថាម៉េច គ្មានពេលបកស្រាយទេ Yes អរគុណម៉ាដាម បាទម៉ាដាមថាក្របបែកយកចេញមកដោយសុវត្ថិភាពអាគីអេគឺបើកដំណើរការវិញលោកកៅតូចក៏វាកាត់បន្តបានដែរ អ្នកទាំងពីរបកស្រាយបានហើយនៅ ហេតុអីក៏កាត់ខ្សែពណ៌ក្រហមមិនអី ត្រែបកស្រាយទៅឃើញស្លីជាគុណសម្បត្តិលោកអី អ្នកមានគុណសម្បត្តិធំជាងគេមិនមែនខ្ញុំទេគឺអាប៉ិន ខ្ញុំហ៎ បានលោកដាស់តឿនខ្ញុំការចងចាំមិនចេះកុហកទេ បើថាប្រថុយកាត់ខ្សែក្រហមទៅ មុនកន្លះម៉ោងនេះអាប៉ិនថាចាំបានក្នុងភាពយន្តជាច្រើនកាត់ខ្សែពណ៌ក្រហមមិនអីគេនៅសង្កត់ធ្ងន់ថាពិតជាចាំមែនគឺពាក្យថាចាំបានដាស់តឿនខ្ញុំការចងចាំគឺគ្រប់គ្រងដោយខួរក្បាល Hippocampus នៅក្នុងខួរក្បាលគឺទទួលគ្រប់គ្រងនិងរក្សាការចងចាំត្បិតហួងជើពីងអាចឃុំគ្រងអារម្មណ៍ឆ្លងកាត់ការសាកចិត្តបានតែมันអាចគ្រប់គ្រង Hippocampus ឲ្យជួយកុហកទេ
តែរូបភាពឬវីដេអូដែលលេចឡើងនៅចំពោះមុខគេហើយគេបានមើល Hippocampus នឹងមានប្រតិកម្ម ពីមុនពិសាបំទុះច្រើនដងមកហើយដូច្នេះទិដ្ឋភាពគ្រាប់បែកលេចឡើងនៅក្នុងមុខគេ Hippocampus នឹងមានប្រតិកម្ម ឲ្យតែចាប់អារម្មណ៍ Hippocampus គេប្រតិកម្មឬអត់មិនចាំបាច់សួរក៏ដឹងថាកាត់ខ្សែពណ៌ណាដែរ ទិដ្ឋភាពផ្ទុះគ្រាប់បែកមិញនេះគឺស្នាដៃខាងចាក់ផ្សាយរូបភាព Digital Professor Lu ខំជួយណាស់គេប្រមូលសិស្សជាបន្ទាន់ក្នុងរយៈពេលខ្លីនាំគ្នាបង្កើតវីដេអូត្រាប់តាមគ្រាប់បែកផ្ទុះខ្ញុំប្រាប់ពួកគេឲ្យថតប្លង់ពិសេសឲ្យហួងជឿពីងឃើញផ្លែតងាយនឹកឃើញទិដ្ឋភាពបំផ្ទុះសាឡបងដាស់ការចងចាំរបស់គេខ្ញុំប្រាប់នៅឲ្យរលេះយកប្រដាប់ចាប់សញ្ញានៃម៉ាស៊ីនស្កេនខួរក្បាលបិទត្រង់សៀតផ្កាហួងជឿពីងម៉ាស៊ីនស្កេនខួរក្បាលនឹងបញ្ជូនព័ត៌មានមកខាងខ្ញុំអាចពិនិត្យមើលប្រតិកម្មខួរក្បាលគេខ្ញុំពិគ្រោះជាមួយ Gordon សម្រាប់ចិត្តលាក់នឹងគ្រប់គ្នាធ្វើឲ្យគ្រប់គ្នាចេញទឹកមុខពិតធ្វើឲ្យហួងជើពីងកាន់តែជឿជាក់ពេលដែលហួងជើពីងឃើញវីដេអូដែលពួកខ្ញុំរៀបចំខួរក្បាលគេច្បាស់ជាមានប្រតិកម្មស្របតាមក្នុងវីដេអូកាត់ខ្សែពណ៌ក្រហមរួចហើយផ្ទុះបើធៀបពិតក៏អញ្ចឹងដែរនោះខួរក្បាលហួងជើពីងនឹងមានប្រតិកម្មក្នុងកុំព្យូទ័រ Hippocampus គេនឹងចេញពន្លឺដោយ Hippocampus គេមិនចេញពន្លឺបញ្ជាក់ថាគេមិនដែលមានការចងចាំនឹងទេហើយនេះកាត់ពណ៌ក្រហមគឺសុវត្ថិភាពគ្រាប់បែកមិនផ្ទុះដាច់ខាតដូចជាទេវតាតែម្ដងអញ្ចឹងនាងជាប្រពន្ធទេវតា ប្រពន្ធក្បាលពួកលោកអីទេ អើយធ្វើរបាយការណ៍នេះរួចគួរតែបានសម្រាប់ហើយហ៎ គ្រប់គ្នាមិនចាំបាច់បារម្ភទេម្ដាមប្រាប់ថានឹងសងគុណគ្រប់គ្នា ប្រកាសហើយត្រូវឆ្លៀតមើលមុខពួកយើងស្លេកស្លាំង ម៉ាដាម រឿងក្តីក្របបែកពី3ករណីលើកមុនក្រោយពេលឆ្លងកាត់ប៉ូលីសតាមសឹងទីបំផុតចាប់ជនបង្កបានហើយថែមទាំងប្តឹងគេជាផ្លូវការចំពោះលើកនេះពួកយើងឆាប់បំបីក្តីបានដោយបង្ហាញពីសមត្ថភាពនិងជំនាញក្រុមប៉ូលីសហុងកុងសូមបញ្ជាក់ម្ដងទៀតប៉ូលីសច្បាស់ជាបន្តប្រឹងឲ្យអស់ពីលទ្ធភាពដើម្បីរក្សាសន្តិសុខសង្គម Yes ម៉ាដាមខៃរ៉ៃណាស់ តែចូលកាមេរ៉ាដូចជាស្ត្រីមេផ្ទះ មែនហើយផាត់មុខស្អាតគ្រាន់បើ HD ក៏មិនអីដែរ ម៉ាដាម ហេស្រីមុតស្រួចឈប់លេងទៅហេទោះជាម្ដាមមកដល់ទីនេះតែយ៉ាងម៉េចសិតបញ្ចេញមតិអន្តើ ត្រូវតែ ម៉ាដាមមិត្តរួមការងារតស៊ូជួមកហើយបន្ទួរំជជែកគ្នាលេងប៉ុណ្ណោះមិនប្រកាន់ទេ ខ្ញុំចូលកាមេរ៉ាដោយស្ត្រីមេផ្ទះតែខ្ញុំមិនចិត្តចង្អៀតទេនឿយហត់ហើយអង្គុយទៅ អរគុណម្ដាម អរគុណម៉ាដាម លោកកៅធំផ្ដាំខ្ញុំអរគុណគ្រប់គ្នាធ្វើបានល្អប្រឹងបន្តទៀត អរគុណម៉ាដាម Yes អរ madam គុណម៉ាដាម ត្រូវអរគុណលោកជាពិសេស អូមកពី Professor King អស្ចារ្យទេខ្ញុំនឹងជាផ្ដេសផ្ដាស់ក៏ចេះតែត្រូវដែរ អត់ទេខ្ញុំអរគុណលោកថាខ្ញុំចូលកាមេរ៉ាក៏ស្អាត HD ក៏មិនអីដែរតែខ្ញុំយុត្តិធម៌ណាស់សរសើរខ្ញុំរិះគន់ខ្ញុំទទួលយកទាំងអស់ខ្ញុំឲ្យច្បាប់3ថ្ងៃសម្រាប់ឲ្យស្រួលល្អទី អរគុណម៉ាដាម អរគុណម៉ាដាមអរគុណ ខ្ញុំចង់កាហ្វេនេះត្រូវការទេ មិនបាច់ទេខ្ញុំណាត់គេញ៉ាំអីហើយ ណាត់សង្ស័យ Hi Gordon ខ្ញុំនឹងទៅហុងកុងចុងខែនេះដល់ពេលនោះទេរលោក Gordon លោកមិនអីទេ មិនអីទេភ្លេចខ្លួនក៏ឆ្លក់ទៅ បើមិនអីខ្ញុំលាសិនហើយបាយ បាយ មិនហ្នឹងគេមើលស្រីឯងមើលដែរតែគេដកដង្ហើមធំស្រីឥឡូវមិនស្អាតទេហ៎
ខ្ញុំកាន់តែមើលគឺកាន់តែមិនចិត្តដាច់ មិនដាច់ចិត្តមែនដែរទេមានអីឲ្យបង Golden មិនដាច់ចិត្តទៅឯងត្រូវស្រីចងជាប់ទេដឹង និយាយលើកមុនហើយគឺនីកូល Nicole មកវិញហើយ ហើយគេផ្ញើមែលមកខ្ញុំថានឹងត្រឡប់មកវិញ មានថាម៉េចដែរទេ មិនចាំបាច់និយាយឲ្យច្បាស់ពេកទេចាំមកខំខ្ញុំបង្ហាត់ចិត្តព្រោះឯងជួយថាម៉េចខ្ញុំពិតជាមិនដាច់ចិត្តពីបងប្អូនសម័យនេះសោះស្អាតហើយសិចស៊ីទៀត បើគេពិតជាស្រឡាញ់ឯងមែនកាលនោះគេមិនបន្សល់សារភាពស្នេហ៍នោះទេគឺនៅកំដរឯងបាត់ហើយឯងស្គាល់ស្រីច្បាស់ណាស់ម្សៅក្រាស់ស្បែកមុខស្ដើងឯងសារភាពស្នេហ៍រួចមកពាក្យក៏មិនតបឯងវិញដែរគេច្បាស់ជាដឹងថាមានន័យយ៉ាងម៉េច ត្រូវទុកថាគ្មានអ្វីកើតឡើងមានរឿងកើតឡើងសោះអាឡូ Golden ពេលនេះលោកនៅផ្ទះហ៎ នីកូលនឹងមកវិញហើយ ពេលនេះខ្ញុំទៅផ្ទះលោកបន្តិចទៀតសឹមនិយាយបាយបាយ ជួបគ្នាបន្តិចទៀត ចូលមកសិនមកតើមានអ្វីកើតឡើង Golden លោកត្រូវជួយខ្ញុំ និយាយតាមស្រួលមកមានអ្វីកើតឡើង Adrian បាត់ខ្លួនហើយខ្ញុំបារម្ភណាស់ខ្ញុំចុះពីយន្តហោះភ្លាមក៏ទៅរកគេនៅផ្ទះតែរកគេមិនឃើញសោះគេច្បាស់ជាមកហុងកុងមិនក៏គេខឹងខ្លាំងដល់ម្លឹងហេតុអីក៏គេកិច្ចពីខ្ញុំ ខ្ញុំចាំបាននឹងមានមិត្តភក្តិម្នាក់ឈ្មោះ Adrian ត្រូវអ្វីនឹងគ្នា Adrian ជាសង្សារខ្ញុំស្រឡាញ់គ្នា3ខែហើយល្អនឹងគ្នារហូតមក ពួកនឹងឆ្លោះគ្នា គេមិនសប្បាយចិត្តខ្ញុំមិនគួរឆ្លោះជាមួយគេទៀតទេ គេមកហុងកុងនឹងមកតាមគេ ក្រុមហ៊ុនគេថាគេលាឈប់ហើយខ្ញុំទៅលេខគេដូរដាក់សារជាសម្លេងខ្ញុំសួរមិត្តគេនៅអាមេរិកគ្រប់គ្នាថាគេមកហុងកុងហើយ Golden លោកត្រូវជួយខ្ញុំស្រឡាញ់គេខ្លាំងណាស់ខ្ញុំខ្លាចបាត់បង់គេ ខ្ញុំឃើញនឹងបាននេះខ្ញុំកាន់តែខ្លាចខ្ញុំស្គាល់នឹងជួបមកហើយមិនដែរឃើញនឹងចឹងនោះទេ លោកជួយបើកឡានដារ៉ូទេ ពេលនេះជប់ហើយ សុំវ៉ ខ្ញុំនឹកនឹងទៅអត់បញ្ហាទេបញ្ហាគឺមិត្តប្រុសនាងនៅតាមផ្លូវឬមួយក៏អត់នាងមិនគេងតែគេត្រូវគេងមិនចឹងសាយព្រឹកខ្ញុំជួយនាងទៅ ត្រូវហើយលោកជាប៉ូលីសថ្នាក់ខ្ពស់លោកច្បាស់ជាជួយខ្ញុំ កំព្រួយទៅបន្ទប់សម្រាប់សិនទៅកុំគិតច្រើនអី ត្រូវគេយកកម្លាំង បាន នេះគឺជាឯកសារបរិជនជាតិចិនធ្វើជាអ្នកបើកយន្តហោះនៅក្រុមហ៊ុនអាកាសចរអាមេរិកមួយសប្តាហ៍មុនលីឈប់ឬថាមកហុងកុងរស់នៅសាប៉ៃវ៉ាន់មានសំណួរសួរខ្ញុំទេ ខ្ញុំមានតែសំណួរមួយទេក្នុងនាមលោកជាប៉ូលីសថ្នាក់ខ្ពស់ចង់រកមនុស្សម្នាក់មិនពិបាកនោះទេហេតុអីក៏ត្រូវពឹងខ្ញុំ បែងចែកឲ្យច្បាស់ទើបល្អណាខ្ញុំជួយមិត្តភក្តិប៉ុណ្ណោះ មិត្តភក្តិលោកមិនមានឥទ្ធិពលណាទេ មានការងារធ្វើទទួលទៅ បានមានដំណឹងខ្ញុំនឹងទៅរក នីកូល Nicole ខ្ញុំមិនបានថាចង់ចូលទេឲ្យខ្ញុំចាំមកផ្លែទៀតទៅសូមបងខ្ញុំចាំសង្សារខ្ញុំមិនរំខានពួកលោកទេ
អ្នកនាងទីនេះជាកន្លែងឯកជនបើមិនទៅខ្ញុំប្តឹងប៉ូលីសណា នីកូល Gordon លោកឆាប់មកខ្ញុំនៅជួយធីងវ៉ាន់ អ្នកនាងលីងសុំទោសច្បាប់ទម្លាប់ទីនេះពិតជាមិនឲ្យអ្នកណាចូលទេ ខ្ញុំមិនបានថាចង់ចូលទេឲ្យខ្ញុំចាំមួយផ្លែទៀតទៅមិនក៏លោកមិនជឿខ្ញុំអ្នកផ្ទះសង្សារខ្ញុំរស់នៅទីនេះសង្សារខ្ញុំមកពីអាមេរិកគេប្រហែលជាមកទីនេះឲ្យខ្ញុំចាំមួយផ្លែទៀតទៅ ប៉ុន្តែនាងមិនដឹងថាផ្ទះមួយណា បើសិនខ្ញុំដឹងខ្ញុំឡើងទៅរកបាត់ហើយ នីកូល ហើយលោកមកចាំពេលល្មមណែគេជាមិត្តភក្តិខ្ញុំគេជាប៉ូលីសថ្នាក់ខ្ពស់ជឿខ្ញុំទៅខ្ញុំមិនមែនមនុស្សអាក្រក់ទេឲ្យខ្ញុំចាំមួយផ្លែទៀតទៅ លោកប៉ូលីសពួកខ្ញុំទទួលបានបណ្ដឹងច្រើនពីអ្នករស់នៅថាមានអ្នកប្លែកនៅទីនេះសូមជួយប្រាប់មិត្តលោកឲ្យចាក់ចេញទៅ នីកូលកុំធ្វើជាពិបាកអី ទីនេះជាកន្លែងតែមួយគត់ដែលអាចរកគេឃើញបងស្រីគេរស់នៅលើនោះគេប្រហែលជាមកទីនេះឲ្យខ្ញុំចាំមួយផ្លែទៀតទៅ នាងកុំចឹងអីខ្ញុំបានសន្យានឹងនាងពេលនេះគឺចាត់គ្នាតាមរកហើយមានដំណឹងអីគេនឹងប្រាប់ខ្ញុំទៅវិញសិនទៅតោះឡើងឡានទៅ នាងមិនបានញ៉ាំអីពេញមួយថ្ងៃហើយមែនទេខ្ញុំនាំនាងទៅញ៉ាំអី អាឡូ នីកូល អេដ្រៀនបងនៅឯណាខ្ញុំរកបងយូរហើយ បងទៅតែមកដល់ហុងកុងថ្ងៃនេះពួកយើងឆ្លោះគ្នារួចបងក៏ទៅជប៉ុនលំហែកា បងជ្រុលពេកហើយដឹងថាគេបារម្ភពីបងទេ បងចុះពីយន្តហោះភ្លាម Peter ក៏តែរកបងថាអូនដើររកបងសុំទោស បានលឺសំឡេងបងមិនអីល្អហើយ បងកំពុងនៅតាមផ្លូវបងចង់ជួបអូន ចាខ្ញុំនឹងទៅឥឡូវនេះបាយបាយ ហើយឡណាក្រាបភ្លឺមិនស្រឡះ សុំទោស មិនក៏និយាយអញ្ចឹង ខ្ញុំមិនចង់ខាត់ពេលលោកទៀតទេដាក់ខ្ញុំចុះទៅខ្ញុំជិះតាក់ស៊ីទៅបានហើយ មិនខុសគ្នាអីមួយផ្លែតនឹងទេសាប់ទៅបានមែនទេ អរគុណ មិនអីទេបាយបាយ បាយបាយ បងប្រុសអ្នកបងប្តីខ្ញុំថារវល់ការងារនៅរោងចក្រគាត់ថាត្រឹមតែអាចគ្រប់គ្រងខ្ញុំចំពោះតលុយកាក់និងស្មារតី ឡូអញ្ចឹង លោកប៉ានេះម៉ាក់សួស្ដី សួស្ដី ថ្ងៃអាទិត្យកម្រឆាប់ក្រោកណាស់ ហានិយាយដូចមីងខ្ជិលប៉ាន់ញ៉ាំគេងទៅមួកអញ្ចឹ អ ង ត់ទេធម្មតាថ្ងៃសៅរ៍មីងជួបភ្ញៀវច្រើនថ្មីនេះមីងអាចបដិសេធជួបភ្ញៀវទាំងអស់ប្រមូលអេតចាយស្អីទេ អេតចាយស្អីគឺលក់ខោអាវជជុះសប្បុរសធម៌ខោអាវដែលប្រមូលមកបញ្ចុះតម្លៃក៏លក់បាន 2-3,000 ដែរ Kingsley ឯងទៅគាំទ្រមីងអត់ បានហើយឯងទុកឲ្យមកតកចាំមើលដល់ពេល Kingsley ទំនេរឬអត់ អរគុណបងប្រុស ទំនេរខ្ញុំច្បាស់ចិត្តទៅថ្ងៃទីប្រហែល ថ្ងៃ28ខែនេះ ថ្ងៃទី12គ្រប់គ្នាទំនេរទីទំនេរ ខុសកំណត់កូននឹងណា
ខានធ្វើខូបកំណត់នៅហុងកុងយូរហើយមិនចឹងថ្ងៃនោះញ៉ាំអីជុំគ្រួសារទៅល្អអន្តាខ្ញុំចង់អញ្ជើញស្រីមុតស្រួយនឹងអ្នកផ្ទះគេរឿងនៅស្ថានីយ៍ទូរទស្សន៍លើកមុនធ្វើឲ្យមិនសប្បាយចិត្តការពិតគួរតែរកឱកាសប្រស្រ័យតាក់ទងគ្នាឯងគិតអញ្ចឹងក៏ជាការគួរដែរប៉ុន្តែយ៉ាងម៉េចដោយឯងនិយាយអញ្ចឹងកម្របានធ្វើខូបកំណត់ឯងនៅហុងកុងប៉ាគិតថាម៉ាក់ឯងប្រហែលជារៀបចំទុកមុនហើយហ៎អ្នកបងសម្រាប់អញ្ចឹងចុះយ៉ាងណាបងធ្លាប់ថាឆ្នាំនេះធ្វើខូបកំណត់ឲ្យ Kingsley ពិសេសបន្តិចពេលនេះគេហៅមួយគ្រួសារសង្សារគេមកអបអរពិសេសខ្លាំងមែនអត់ល្អណាស់ពីរគ្រួសារអាចអង្គុយជជែកគ្នាលេងស្វែងយល់ពីគ្នាលែងខ្លាចមានការយល់ច្រឡំហើយខ្ញុំក៏មានគំនិតអញ្ចឹងដែរ Kingsley ឯងត្រូវគិតចំណែកមីងដែរទោះជាឯងមិនគិតចំណែកមីងក៏មីងមកចូលរួមមិនអាចមិនគិតចំណែកមីងទៅពិសានទៅឯងមានគេមកដឹកខោអាវយកទៅមែនទេចាអ្នកបងគុណភាពអាវបងមួយណាក៏ល្អដែរពីដើមមកខ្ញុំមិនតាមម៉ូដទេគឺផ្ដោតទៅលើគុណភាពនេះមួយគឺសុទ្ធតែផ្ដោតទៅលើកន្លែងផលិតការកាត់ដេរចេញមកស្អាតពាក់ទៅលំដាប់ខ្ពស់មានគុណភាពគឺផ្ដោតទៅលើត្រង់ហ្នឹងត្រូវហើយពាក់ខោអាវដូចជាមនុស្សអញ្ចឹងមានកំណត់នៅត្រង់ណាទទួលការអប់រំនៅត្រង់ហ្នឹងបណ្ដុះបណ្ដាលយ៉ាងម៉េចជាអ្នកឬក៏ជាដង្កូវជាក្អែកឬក៏ហង្សក៏មើលត្រង់ហ្នឹងដែរអ្នកបងមិញនេះភ្លេចប្រាប់បងមិញនឹងខ្ញុំថ្លើមធំសន្យានឹង Kingsley ក៏មានហេតុផលខ្ញុំមើលដឹងតាឆាប់និយាយមកបានជា Kingsley ហាមាត់ធ្វើជាចាស់ទុំទោះយ៉ាងណាក៏ពិបាកបដិសេធដែរទុកថាជាពិធីផ្ដល់កិត្តិយសចុះពួកយើងធ្វើឲ្យមានមុខមាត់ស្របតាមគេទៅឯងថាស្របតាមការពិតគឺអង្គុយមើលល្ខោនហ្នឹងណាពិបាកដល់ខ្ញុំនិងបងប្រុសឯងទល់មុខនឹងពួកគ្រួសារនោះមិនដឹងគួរប្រតិកម្មមិនទេកុំព្រួយដល់ពេលនោះបងប្រុសនិងខ្ញុំអង្គុយមើលល្ខោននោះប្រកាសជាល្ខោនដែលល្អមើលមិនខានទេល្អដល់ពេលនោះពួកយើងទៅមកគ្រួសារមិនបាត់ណាទេលោកនេះហ្វៃនិយាយមែននេះប៉ាដែរនិយាយមិនពិតទេហ៎ការពិតថ្ងៃនោះនៅស្ថានីយ៍ជាការយល់ច្រឡំប៉ាចង់រកឱកាសផ្សះផ្សានឹងពួកគេយូរហើយពេលនេះល្អហើយឆ្លៀតខូបកំណត់ Kingsley ពួកយើងឆ្លៀតឱកាសនោះប្រស្រ័យតាក់ទងពួកគេឲ្យល្អជារឿងល្អណាស់ប្រស្រ័យតាក់ទងសំខាន់ខ្លាំងណាស់សាលាអាស៊ីក៏បង្រៀនដែរត្រូវគោរពប្រស្រ័យតាក់ទងនិងអនុគ្រោះទើបសង្គមមានសុខដុមណែសាលាអាស៊ីបង្រៀនឬមួយក៏នីតិកាបង្រៀននីតិកាបង្រៀនគឺដូចជាម្ដាយលោកប្រុសបង្រៀនគេព្រមសម្បទានឲ្យពួកយើងត្រូវផ្ដល់កិត្តិយសមែនទេល្អហើយអញ្ចឹងដឹងទេខ្ញុំខ្លាចគ្រប់គ្នាខាងប្រកាន់ម្នាក់មិនព្រមទេដល់ពេលនោះខ្ញុំអាចនិយាយពីបញ្ហាអាស៊ីជាមួយនឹងនាយិកាល្អណាស់លោកប្តីល្អគឺល្អហើយតែញាប់ញ័រជាងជួបគូណាត់ទៀតខ្ញុំត្រូវត្រៀមឈុតចូលរួមពិធីទេអាយ៉ាអ្នកម៉ាក់ឃើញស្លីថាគ្រាន់តែញ៉ាំអីធម្មតាគ្រប់គ្នាមិនបាច់មឹងម៉ាត់ពេកទេពេលនេះខ្ញុំទេប្រាប់ថាគ្រប់គ្នាសុទ្ធតែព្រមទេឆាប់ទេទៅកុំភ្លេចអរគុណគេផងណាចាមិនក៏គ្រប់គ្នាស្រាប់តែប្រែបែបនេះមានអីមិនទំនងហ៎ក៏ពិនមិនចង់ទៅសថ្ងៃនោះមិនស្គាល់ពួកជាន់ខ្ពស់ទេអាចចិត្តល្អអញ្ជើញយើងញ៉ាំបាយទេច្បាស់ជា Kingsley ចង់ឲ្យគ្រប់គ្នាត្រូវគ្នាវិញទោះជាមិនទុកមុខឲ្យពួកគេក៏ត្រូវគាំទ្រស្រីមុតស្រួចដែរដូច្នេះលោកនេះហ្វិនពួកយើងពិតជាសមជាពុកម្ដាយកូនមែនពួកយើងគិតដូចគ្នាបេះបិទបើខ្ញុំមិនទុកមុខឲ្យស្រីមុតស្រួចទេខ្ញុំបាយគេស្លាប់ជាមិនខានឯងត្រូវតែគោរពសម្ដីកុំឲ្យដល់ពេលនោះខឹងខ្លាំងជ្រុលដៃអសោះខ្ញុំទ្រាំបានបងក៏ព្រួយអីលោកនេះហ្វៃពិសាតែថ្ងៃនេះឯងជាម្ចាស់ខួបមិនបាច់ចាក់តែទេទោះខ្ញុំអ៊ំប្រុសអ៊ំស្រីអញ្ជើញពិសាតែមិនបាច់គួរសមទេខ្លួនឯងបានមិនបាច់គួរសមទេនេះជាការដឹកនាំវិស័យអប់រំពួកខ្ញុំសូមសរសើរលោកស៊ីពួកលោកធ្វើប៉ូលីសគ្រប់ចំនួនបម្រើដល់ពលរដ្ឋកម្រមានណានៅមានអ្នកមកទៀតទេអត់ត្រូវហើយក្រៅពីណាមីងនៅមាននរណាទៀតណែមួយលោកពូចន់មួយលោកពូចន់អធិស្ឋានខ្ញុំបោយឺតលោកពូចន់សួស្ដីលោកជាតាខ្ញុំណែនាំឲ្យស្គាល់ Kingsley ជើងលោកពូចន់មិនសូវល្អទេឲ្យគាត់អង្គុយពិសាតែសិនទៅអង្គុយជើងអង្គុយទៅ
លោកពូចចគាត់មានឋានៈខ្ពស់ជាងគេនៅក្នុងគ្រួសារខ្ញុំគាត់ស្រឡាញ់ Kingsley ជាងគេ មែនហើយគាត់ឮខួបកំណត់ Kingsley ភ្លាមថាត្រូវតែមកចូលរួម លោកពូចាច់ភាសាតែ នាងប្រកាសជាសង្សារ Kingsley អ្នកនាងស៊ីបែបដែរទេ ហើយខ្ញុំស្រីមុតស្រួចបានហើយ តើនាងឈ្មោះអីកុលាបមិនហៅកុលាបនៅតែមានតម្លៃដដែល គាត់ថាម៉េច Shakespeare គឺ Shakespeare ពាក្យនេះចេញពីរឿង Romeo និង Juliet លោកពូចចរៀនខាងអក្សរសាស្ត្រអង់គ្លេសស្រាវជ្រាវអត្ថបទ Shakespeare ហើយលោកពូចចសัตว์សេកស៊ីស្ពៃខ្ញុំក៏ចេះដែរ កូនប្រុសខ្ញុំចូលចិត្តនិយាយលេងចឹងឯង បើស្គាល់ Shakespeare អីទេទោះជាមនុស្សធម្មតាម្នាក់ក៏ពួកយើងត្រូវគោរពដែរឬមួយគ្រប់គ្នាតកោស៊ីខ្ញុំត្រូវឲ្យគ្រប់គ្នាស្រាតខោអាវបែបទៀត ខ្ញុំក៏និយាយលេងដែរ លោកពូចចូលចិត្តនិយាយលេងណាស់កំ pl ែងបែបអង់គ្លេស លោកពូចន់យប់នេះឃើញ Kingsley សប្បាយចិត្តគាត់ស្រាក្រហមពី3ដបទៅ ល្អផឹកទាំងអស់គ្នាទៅផឹកទៅបាទ លោកពូចន់ភ្លេចថាពូឈឺសន្លាក់យកល្អកុំពិសាច្រើន មិនអីទេភ្លេចហើយហ៎ស្រាក្រហមឯងទិញឲ្យខ្ញុំឆ្នាំមុនមានប្រសិទ្ធភាពណាស់ ត្រូវហើយតែកន្លែងលក់លើកមុនលែងលក់ហើយត្រូវទៅយើងមកតៃទើបមានលក់ អញ្ចឹងមិនពិបាកទេ អត់ទេស្រីមុតស្រួយក្រែងនាងនៅយើងមកតៃហ៎ ត្រូវហើយលោកពូចាច់បើពូចាច់ចិត្តខ្ញុំទិញឲ្យ ទីនោះអញ៉ែអញ៉ៃណាស់ មិនអីទេចេញពីភក់តែមិនប្រឡាក់ ប្រភេទតែមួយមិនខុសគ្នាទេ ការពិតនៅយើងមកតៃក៏មានមនុស្សល្អដែរគ្រួសារស្រីមុតស្រួយជាពូជពងប៉ូលីសឈ្មោះលោកនាយហ្វៃមិនមែនល្បីតែឈ្មោះទេ ចប់ហើយប៉ូលីសជាចោរស្របច្បាប់ស្រីស្រាលបែងលោភលន់ល្មើសច្បាប់លោកតាថាតាទួតរបស់ពួកឯងផ្ដាំកូនចៅថាដាច់ខាតកុំឲ្យធ្វើជាប៉ូលីស សម័យខុសគ្នាលោកពូឥឡូវលែងមានរឿងចឹងហើយ មែនហើយទោះពីមុនក៏ដោយគ្រួសារស៊ីពួកខ្ញុំសិតតែជាប៉ូលីសស្អាតស្អំគ្រប់ចំនួនដល់ចំនួនខ្ញុំក៏អញ្ចឹងដែរ នាងក៏ជាប៉ូលីសដែរអីគឺស្រីអ្នកលេងស្រីគេហៅនោះហ៎ Kingsley ប្រាប់កុំឲ្យគេធ្វើជាស្រីអ្នកលេង មិនបាច់មួយម៉ាត់ណាក៏ស្រីអ្នកលេងទេបើមិនចេះចិននិយាយអង់គ្លេសបាន ខ្ញុំចេះចិនតើអ្នកថ្លៃថ្នូរមិនអប់រំក៏ប្រព្រឹត្តល្អអ្នកល្មមត្រូវអប់រំទើបប្រព្រឹត្តល្អអ្នកលំដាប់អន់ទោះអប់រំក៏មិនល្អ លោកពូចពូសវង្ហហើយខ្ញុំជូនទៅផ្ទះ កុំផ្លាញ់បែបអង់គ្លេសលោកពូចន់ការពិតគ្រួសារយើងទាំងពីរស្គាល់គ្នាតាំងពីចំនួនតាទួតជាតារបស់ពូម្លេះ មែន បាទគឺគំនូព្រេងនោះក្នុងនោះម្នាក់គឺជាទួតពួកខ្ញុំម្នាក់ទៀតគឺជាទួតពួកគេ ប៉ូលីសម្នាក់នោះមែនដែរទេហើយចុះពួកឯងមានទិញគំនូនោះពីពួកគេទៀត គំនូនោះម្នាក់មកផ្ទាំងគេទុកជាវត្ថុប្រចាំត្រកូលមែនអត់លោកនាយហ្វៃ មិនខុសទេថ្លៃប្រមាណក៏ខ្ញុំមិនលក់ដែរ មែនហើយលើកមុនចាស់លោកនាយហ្វៃយកគំនូនោះដូរយកសិទ្ធចូលរៀននៅ Windsor ស្មានតែអង្រួនពួកគេបានស្មានមិនដល់ចុងក្រោយពួកគេមិនដាច់ចិត្តបានគំនូនោះដល់ដៃហើយត្រូវឲ្យទៅពួកគេវិញ អូប្រែកន្លះមិនជាមនុស្សល្អទេ ត្បិតពួកយើងយកគំនូនោះមិនបានតែអ្នកបងនៅតែផ្ដល់សិទ្ធឲ្យគេចូលរៀន ណាស់ចា នាងនិយាយស្អីនិយាយផ្ដេសផ្ដាស់ស្អីពួកខ្ញុំយកគំនូដូរសិទ្ធចូលរៀនពីអង្កល មែនហើយចៅរបស់ពួកខ្ញុំឆ្លៀសវៃពូកែគេប្រឡងចូលរៀនដោយខ្លួនឯងអាឆាងនិយាយទៅ បាច់និយាយទេច្បាស់ជាគ្មានរឿងចឹងឡើយគ្រួសារស៊ីម្នាក់ថ្លៃធ្នូណាស់ ថ្លៃធ្នូអេមានពាក្យមួយថាដំបងត្រូវតែមានទុនបំរុងតែសំទោសគ្រប់គ្នាគ្មានទេកូនលោកនិងកូនប្រសាសុទ្ធតែអោនក្បាលនៅបកាយទៀតណា ពួកឯង ពួកឯងស្អីពួកឯងបើកភ្នែកនិយាយផ្ដេសផ្ដាស់ច្បាស់ណាស់ខាងលើវាចខាងក្រោមក៏វាចដែរលំដាប់អន់គឺលំដាប់អន់មែននិយាយឆ្អែតនៅតាកាចាស់ អេគោរពគេផងណា បិទមាត់ទៅស្រីចង្រៃយើងមិនចង់ឃើញលំដាប់អន់ដូចជាពួកឯងទេយើងក៏មិនចង់ឃើញជនថោកទាបក្នុងសង្គមខ្ពស់ដូចជាពួកឯងដែរ អើយនិយាយអត់បច្ច័យជាមួយពួកគេធ្វើអីជំរឿនមានពីរមួយគឺចាក់ចេញពីរគឺឆ្លុះជាមួយពួកគេអូនស្រី ស្រីមកស្រួយ ស្រីមុតស្រួយស្រីមុតស្រួយ ទៅវិញកញ្ចាក់ក្បាលហើយនៅកំណត់ចាក់កំរើលទៀត
លោកពូចចឆាប់សម្រាប់ទៅ ថ្ងៃក្រោយពួកខ្ញុំមកលេងពូទៀត លោកពូចច good night Kingsley មានរឿងខ្លះឯងមិនចង់ស្ដាប់ក៏យើងត្រូវនិយាយដែរឈើពុកឆ្លាក់បន្បានស្រីម្នាក់នោះមិនសមនឹងឯងទេ ខ្ញុំហត់ណាស់ហើយលោកពូចចឆាប់សម្រាប់ទៅខ្ញុំចង់ដឹងយប់នេះនាំលោកតាទី3ចេញមកជាកំណត់ណានេះម៉ាក់គឺម៉ាក់ឯងដឹងទេឯងមិនដែលប្រើរឹកពេលអញ្ចឹងនិយាយដាក់ម៉ាក់ទេ Kingsley ទោះម៉ាក់ឯងរៀបចំឲ្យលោកពូចចមកចុះវាយ៉ាងម៉េចដែលមកខាងផ្ទះមិនលឺទេបញ្ហាវានៅត្រង់នឹងឯងបដិសេធមិនបានឯងប្រើរឹកពីអញ្ចឹងសួរពួកយើងអូខេប៉ាសួរបកទៅឯងវិញឯងគិតចង់នៅជាមួយស្រីម្នាក់នឹងថ្ងៃក្រោយកាត់កាលជាមួយគ្រួសារទាំងមូលមែនទេពួកគេដឹងខុសហើយពួកគេក៏ភ្ញាក់ខ្លួនយកគំនូរនោះមកវិញដែរណាស់ហើយចុះ ណាស់ហើយចុះយកគំនូរនេះទៅដូរសិទ្ធចូលរៀនមិនទុកថាអាក្រក់ទេខ្លាចស្លាប់រួញរាមិនត្រឹមតែអាម៉ាស់គេនៅតែឲ្យសិទ្ធចូលរៀនមិនដឹងថាមុខក្រាស់ប៉ុណ្ណានៅហ៊ានទទួលពិតជាអាក្រក់ពេកហើយអាក្រក់អាម៉ាស់មុខគ្រួសារណាស់ លោកនីហ្វៃសូមទោស ខុសមកពីខ្ញុំអត់ពាក់ព័ន្ធនឹងពួកគេទេ យើងសួរពួកឯងពេលនេះមិនបានរៀនសាលាល្បីធ្វើមនុស្សមិនកើតទេចង់តោងរៀបការនឹងអ្នកមានទើបមានក្តីសុខមែនទេ លោកនេះហ្វៃខ្ញុំមិនដែលចង់រៀបការនឹងអ្នកមានទេក៏មិនដែលគិតចង់តាមអ្នកមានដែរខ្ញុំគ្រាន់តែស្រឡាញ់ Kingsley គឺយើងចេះតែនិយាយទេលើកឧទាហរណ៍តើ ស្រីមុតស្រួញម៉ាក់ឆុងតែផ្កាកុលាបឲ្យឯង ខ្ញុំមិនអីទេ មិនអីហ៎ កាលឯងនៅរៀនបែកពីប្រធានក្រុមបាល់ទាត់ធ្លាប់យំម្ដងរហូតមកដល់ឥឡូវមនុស្សមិនខូចចិត្តមិនយំទេម៉ាក់យល់ អ្នកម៉ាក់ធ្វើយ៉ាងម៉េច កាលនោះឯងក៏ចាប់ដៃម៉ាក់សួរថាធ្វើមិនដែរ ចាឆ្លើយនឹងខ្ញុំថាម៉េច ម៉ាក់ឆ្លើយថាកើតឡើងហើយត្រូវដោះស្រាយថ្ងៃនេះក៏និយាយអញ្ចឹងដូចគ្នា ខ្ញុំនៅចាំម៉ាក់ធ្លាប់ថាពួកយើងត្រកុលស៊ីគួរតែងាយចង់ចាំ មែនហើយរឿងជាច្រើនខ្លួនយើងឃុំក្រុងមិនបានទេណែដូចឯងកើតមកគឺតកូលស៊ីតាំងពីតូចដល់ធំគឺនៅយើងមកតៃចំណែក Kingsley កើតមកតកូលជីងគេកើតមកភ្លាមនៅផ្ទះធំរឿងទាំងនេះកែប្រែមិនបានដោយថារឿងខ្លះកែប្រែមិនបានអញ្ចឹងកុំខ្វល់អីសំខាន់កុំឲ្យប៉ះពាល់ដល់ឯងនិង Kingsley ឲ្យសោះណែតែផ្កាកុលាបនេះគឺលោកនាយហ្វៃដាស់តឿនម៉ាក់ឆុងឲ្យឯងគាត់ថាអាចរំសាយភាពតានតឹងឯងកុំខឹងលោកនាយហ្វៃអី ការពិតខ្ញុំមិនខឹងគាត់ទេខ្ញុំដឹងថាគាត់មិនសប្បាយចិត្តដែរតែផ្កាកុលាបនេះជួយខ្ញុំឆុងឲ្យគាត់ដែរផងម៉ាក់ឆុងរួចហើយ ញញឹមវិញល្អហើយគេងទៅណាស្អែកកុំឲ្យហើមភ្នែកជួបគេឯងអាក្រក់មើល Good night Good night អាឡូ នាងយ៉ាងម៉េចហើយ ខ្ញុំអូខេតា ថ្ងៃនេះខ្ញុំដោះស្រាយអន់ណាស់ធ្វើឲ្យនាងនិងអ្នកផ្ទះនេះខូចចិត្តសុំទោស លោកកុំនិយាយអញ្ចឹងអត់ពាក់ព័ន្ធនឹងលោកទេម្យ៉ាងទៀតថ្ងៃនេះខុសកំណត់លោកក៏តែសប្បាយរីករាយខ្ញុំមិនតាន់ជូនពរលោករីករាយខុសកំណត់ អរគុណកុំគិតច្រើនពេកអី អាឡូអាឡូអាឡូ មិញនេះដាច់សេវាមិនដឹងមកពីទូរស័ព្ទខ្ញុំឬទូរស័ព្ទនាងទេ ខ្ញុំក៏មិនដឹងដែរអាឡូអាឡូ ខ្ញុំលឺតា គ្មានពេលនិយាយជាមួយខ្ញុំទេ គ្មានទេ មែនទេ
មិនចឹងស្អែកចាំនិយាយខ្ញុំរៀងហត់ហើយ ចាបានអញ្ចឹងឆាប់កេងទៅបាយបាយ បាយបាយថ្ងៃនេះពួកយើងពិសោធន៍នោះគឺស្រាវជ្រាវលក្ខណៈរបស់ Thermistor សម្ភារៈសម្រាប់ផលិត photoresistor សំខាន់គឺឯកសារធាតុ sulfite selenite ហើយនិងអង្គទីម៉ូណៃបច្ចុប្បន្នផលិត photoresistor សំខាន់គឺ vulcanization ឯងចេញទៅក្រៅញ៉ាំហើយចាំចូលមកខ្ញុំនិយាយម្ដងទៀតសម្ភារៈផលិត photoresistor គឺសារធាតុ sulfite ប៉ិនធ្វើពុត ឯងថាម៉េចនិយាយម្ដងទៀត សំទោស ពួកយើងពិសោធន៍លើកនេះមានសភាពគ្រោះថ្នាក់គ្រប់ជំហានត្រូវស្ដាប់ឲ្យច្បាស់អរិយាប័ត្រឯងប៉ះពាល់ដល់សិស្សផ្សេងពេលនេះខ្ញុំអញ្ជើញឯងចេញទៅក្រៅភ្លាមចេញទៅពួកយើងបន្តទៀត ទីបំផុតចេញពីរៀនហើយ ខ្ញុំមិនដែលឃើញ Professor ឃើញកាច់អញ្ចឹង មែន ទេ ហើយ តែញ៉ាំបាយជាមួយគ្នាទេ អត់ទេ អញ្ចឹងចាំខ្ញុំទិញអីមកឲ្យលោកញ៉ាំ បាទទេអរគុណ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在折磨，像當初。